受かんなくって、受からなかったの。あ、そう？だから立ち話。立花？そしょうがないね。う、そうなの？そう、嘘だよ。ជម្រាបសួរសួស្តីបងប្អូនទាំងអស់គ្នានាងខ្ញុំមករាខ្មែររស់នៅប្រទេសជប៉ុនថ្ងៃនេះកូនស្រីសារិកាគាត់មានដំណឹងល្អមកជម្រាបជូនបងប្អូនទាំងអស់គ្នាអញ្ចឹងតើបងប្អូនចង់ដឹងថាគាត់មានដំណឹងអីបងប្អូនស្ដាប់គាត់ទាំងអស់គ្នាណែចាជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំឈ្មោះសារិកាយេតទីយីយ៉ាសារិកានឹងថ្ងៃនេះប្រឡងជាប់យកកាត់តាយកកាត់តានេះបងប្អូនទាំងអស់គ្នាថ្ងៃនេះកូនស្រីនាងខ្ញុំគាត់ប្រឡងជាប់សាលាវិទ្យាល័យហើយបងប្អូនការខិតខំប្រឹងប្រែងរបស់គាត់អស់រយៈពេល9ឆ្នាំថ្ងៃនេះចេញលទ្ធផលល្អហើយហើយសាលានោះគឺថាគាត់ចង់ទៅមែនតើបងប្អូនឥឡូវនេះបានដូចបំណងយកកាត់តាយកកាត់តាហើយថ្ងៃនេះបងប្អូនអើយពេលដែលស្ដាប់លទ្ធផលឡើងនិយាយទៅគឺដឹងនៅម៉ោង9ព្រឹកហើយនាងខ្ញុំនឹងកូនជាពីឆ្លេះឆ្លាឆ្លេះឆ្លាដូចមន់រពងអញ្ចឹងបងប្អូននិយាយទៅនាងខ្ញុំរត់ចូលមួយទឹកចាញ់វិញអើយកូនដឹងនៅហើយកូនស្រីថាម៉ាម៉ាអត់ទាន់ដល់ម៉ោងណាអូយយើងឆែកនៅតាមទូរស័ព្ទបងប្អូននៅថ្ងៃយើងមានលេខកូដអីអញ្ចឹងទៅគេឆែកទៅឃើញហើយហើយថ្ងៃនេះនាងខ្ញុំក៏នឹងsurprise ប៉ាប៉ាគេដែរបន្តិចទៀតនេះនាងខ្ញុំនឹងទូរស័ព្ទទៅគាត់ប៉ុន្តែនាងខ្ញុំប្រាប់ថាកូនស្រីនាងខ្ញុំនឹងគឺគាត់ប្រឡងអត់ជាប់ទេហើយចង់ដឹងថាតើគាត់មានប្រតិកម្មបែបណាអញ្ចឹងបងប្អូនចាំមើលទាំងអស់គ្នាណាក៏ឲ្យដូចណាកូនណាព្រោះថ្ងៃមុនប៉ាបោកម៉ាក់រឿងឡានឥឡូវយើងត្រូវធ្វើបាបប៉ាប៉ាវិញអូខេសោះណាប៉ាប៉ាណាយើងចាំស្ដាប់はい。はよう。パパ。さっきね、合格発表があったの。それで、受かんなくって。受からなかったの。あ、そう？だから、立花。立花？そう。しょうがないね。そうなの？そう。មិនចូលកណៃណែងខំសម្រាកហើយដល់ពេលដឹងតនឹងចឹងឡើងអស់កលាំងអលីងប៉ាប៉ាវិសោដែរអូគេកូនណាំបាយអូកាត់ទេរយហត់ទៅកាត់ទេរយកូនកាត់ទេありがとういただきましたありがとう。ボンボンយល់ボンយល់អារម្មណ៍ពេលត្រូវបានគេបោកនៅអូនអូនថតវីដេអូទុកផាសតាំងទៀតនេះបោកគាត់បានសម្រាប់ហើយអូខេអូខេអើយសំអាងចិត្តមែនតើបងយកកាតអព្រឹកមិញបងពេលដែលអត់ទាន់ដឹងលទ្ធផលនិយាយពីថាឆ្លេះឆ្លាឆ្លេះឆ្លាហ្មងណាអូយរំភើបហ่าឥឡូវនឹងអូនជូនកូនទៅម៉ោង9ប៉ុន្តែ9ហ្នឹងគឺចូលអត់វាយផាសវ៉ាដក2ដងក៏ចូលអត់រួចទេព្រោះមនុស្សកំពុងតែមើលច្រើនគ្នាហើយទៅវិញរហូតប្រហែលជា9កន្លះនេះគូណែសួរហ្នឹងហើយប្រហែលជា9កន្លះបានអាចមើលបានអញ្ចឹងណាហើយពេលដឹងព្រាមអូយម៉ាក់នឹងកូនរំទាំងថាមិនយកកាត់តាយកកាត់តាយកកាត់ពូម៉ាមក全員受かったのយកកាត់តាណែបានគ្នាបានពូម៉ាជាប់បានទាំងអស់5នាក់បងយីយកកាត់តាយកកាត់តាណែយ៉ាយ៉ាណានីយ៉ារីមូរីស៊ីយ៉ា今日はលោមផាទីបបាផាទីផាទីហើយថ្ងៃនេះផាទីផាទីហើយថ្ងៃនេះកាត់ក្អាលអូថ្ងៃនេះអូនជូនកូនទៅកាត់ក្អាលណាបងអញ្ចឹងចានៅណានៅកន្លែងដំកាត់រាល់លើកបងយើងកាត់កន្លែងរាល់លើកចាហ្នឹងហើយយើងកាត់កន្លែងហ្នឹងលឿនបងកន្លែងផ្សេងរៀងយឺតមានកន្លែងហ្នឹងលឿនសើចាអ៊ីចា今日あの火曜日なんだけども土曜日の気分
ดุดดาไล่บองไงจังบานในหน้าอ้นเตะแผลปลามาแพร่เอากดสบายเจ็บบานไงบานไงไปบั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 งไปมันขึ้นปลาลังสงาดขึ้นปลาเอาเงินเยอะแต่ปลาที่โกนคอมได้ให้บอกจวบดังเธอเหมือนที่เน่โชว์กันไล่จะหมดจด